rồi hai bên cả ba bia hai bên đua hàm thầy tốt cho bạn lục môn sự con chia nhà đã bên chia caประกวดสำหรับกูทีมวยบาคำโซลยาบังกูกระหอมหนึ่งปดซอกบังกูคิวบอดไปซ้ำทำไมโดยแค่นี้บ้านแต่ทำไมแล้วมันโดยทำไมปีมนเนี่ยบ้าทำไมแล้วเรื่องเปิ้งโย้ยเมียนการดื้อดองมาตัวมาเทียดบังกูกระหอมคำโซลยาสังขารอ่างครูดำมืออ่างครูหรืออ่างกำลังหรืออ่างสมรรถเพียบล้วนไอ้ล้างเลือดสังเวียนตั้งคะแนนสลัวคะแนนตั้งไปจักตีมวยได้มาเจิงทนระบอบคำโซยามาไต่สตัมตรังตกกงสตัมมวยระบอบเรสบาปดซอกย้อยประกวดจงกรายระบอบปดซอกทีนี้เวลาก็โอนซอกกับขนมตึกปีส้มคำโซยาประหยัดไอเมนเทนก็เจ๊แต่บ่ายมาเชื่อสนามปุกมาได้สนามมาวิ่งตั้งตาพวกได้ยืดโอ้ยปนซกไอดอลกิบมือสักหดตั้งตะมองเชื่อยิบตัดเชื่อกราวเนี่ยมาเชื่อต้องเชื่อกราวมาเชื่อกราวคลั่งปู่เรื่องน้องอ๋อได้ฮะไทยมาเทียบเชื่อกราวมาอันนี้มาพลายซะบ่าเปิดสำคัญโอ้ยมวยเชิงกระดามุกบ่าแทะรอมันจะสำหรับปดซกมวยได้ช่วยตรวจกล่าวกัดกิ๊กพดกองซ้ำตัวมาเชิงวิ่งคำโซยาเนื้อดาวโจลจางมุกม่วมเบาได้ห้าวปดซกไอโจลมาแทนตัวชื่อดิแต่ชื่อมันใส่อะไรตัวชื่อมันใส่เองย่อมมันซาจำหอดาวโจไทยเบียดจะกงโดนี่ข่าวช่วยต่างสนามป่าปดซอกเมียนไก่มอจมวยแต่โอ้ยไก่ปูโจป่าไก่ตกระปดซอกมันเจ๊งมอโอ้ยมันเจ๊งมาที่แต่คำสัญญาตัวเชือกเราโจเพื่อริงไปเจ๊งมาวิ่งโอ้ยจั่วจัดงานตั้งไปจักมวยปานประมาณจักแกมือบอกให้ตั้งไปจักมวยได้ไก่ระบอบปดซอกตัวเชือกเราระบอบโซยาตดเชือกเราเมื่อกี้แม่เชือกเราไม่ประชาชนแต่ตดเรียกอมโอ้ยตายมาเชือกตั้งตรงมาบิงเปเวลีนในกระลาในตีจงกรอยปากโลหกซับแม่สาเลยน่ะสาดับบัตรสาวได้แต่ตำงนมันสาได้ตดเชือกเราแต่ประชาชนตดเชือกเราปุ๊บไปเลยมวยระบอบปดซอกแต่เมื่อใดเราบอกคำโซยาปดเยี่ยมมาได้จังไอ้ปดศกตะกะกอมองแต่อัดบานไว้อเมกดสนามไอ้โยยจังชื่อจอมตึกตีมวยเอสไอพามกูตีมวยระเวียงสหลครูเปิดสำคัญบาดหนึ่งสหลบอลกูนอนรึปูกันจุ่งกุ้งแต่ข้อบาดคือท่าโอนจังปีเมียนตักจัดบาดจัดจีนักกีฬาแมนจะไปบัดแต่จุ่มเฮอมันเซอร์เจียล้อโดยซาก็บัดไปสาวทำไมแต่ตักจัดหนึ่งการประกวดวักวัดกำลังวักวัดเมียนเป็นปั๊บบาดตะกรูชนัยดำใบบนพรามประกวดนี่อาจลางกะโลอัลกรูมาเชิงสตัมระบบปดศอกปีเชิงซองมาเชิงด้วยโอ้ยปดศอกเมียนไก่ลุยเลยไก่ปีไก่ไปไก่จุกกุ้งโอ้ยไอ้โอ้ยจอมประดับกาเปียส้มสำราติสันจกลูกครูช่วยจะตึกลูกครูอัตตาเนี่ยไรนั่งมาโรคจะต้นเทียนมันโรคไรนั่งแต่chỉ rơi xongแต่รอสัปดาห์ได้แต่เมียนปะเนี่ยตัวเป็นตัวมอแบบตั้งจัดคลามันตั้งจัดคลาvàตัวสตาร์รูปเพียบยืดแต่ว่าคำโซยามันบานตั้งจัดแต่หาทาจังหวะตอบของเวงโดยว่าตอบของเวงโดยว่าจะรอในขนมกาประกวดจมเฮอมันโดยจะอาจปะ
ច្រើនជាងតែខំសូរិយានៅតែឈរអត់ខ្វល់កម្លាំងនៅពេញតែបាត់តែរងការវាយត្រូវរបស់ពុតសុកច្រើនប្រយ័ត្នប្រយែងតន់ស្ដាំមកជើងចូលចាប់ជង្គង់សងកាយរបស់សុកយកដៃខ្ទាស់មុខពុកមកជង្គង់កញ្ញាកណាបំបែកស្ដាប់ខ្ញុំផងមនសកលថាអញ្ចឹងគាត់ជើងក្រោមរបស់ពុតសុកកាយស្ដាំរបស់ពុតសុកស្ដាំមកជើងវិញរបស់សូរិយាថែមឆ្វេងថែមស្ដាំដេញមកអូយមកកែងដួលអត់បញ្ហាដួលលេងផ្លត់ឡាលជើងមែនដួលវាយត្រូវឲ្យឈឺអូយកម្លាំងប៉ិនគ្នាបត់ពិសោធន៍ប៉ិនគ្នាគីឡូស្មើគ្នាចិត្ត 100% លើ 100% ដូចគ្នាតែអ្វីដែលត្រូវវាស់នោះគឺសមត្ថភាពរហ័សរហួនរបស់កីឡាករទាំងពីរតាមខុសរបស់សូរិយាដាល់មកវិញក៏ខុសមកជើងទៀតខុសទៀតអូយពីដៃគង់វត្តសុកហាក់មិនដូចជាដាប់ដៃបាទតាមរបស់គេហាក់មិនដូចជាច្បាស់តែត្រូវច្រើនមិនទាន់ធ្វើឲ្យសូរិយាស្រុតរហូតដល់រាប់ទេសូរិយាកាន់តែត្រូវកាន់តែចូលដៃស្ដាំគាត់ជើងក្រោមដាល់លើហើយសងមកវិញមានកែងមកជាមួយផងកុំអស់ណាពុតសុកកុំអស់វាយគេត្រូវច្រើនណាស្ដាយបន្ទុកចាប់ទឹកទី2បាទបដូរទៅបដូរមកលទ្ធផលនៅពេលនេះគឺខំសូរិយាមានស្នាមបែកនៅច្រមុះបាទលើមាត់ដូចជាខាងស្ដាំនិងខាងឆ្វេងម្ដងនេះបាទតែខាងឆ្វេងព្រោះកែងស្ដាំរបស់ពុតសុកមកសន្ធាប់មកលើមុខរបស់ខំសូរិយាជាច្រើនកែងតែក៏មិនទាន់ពេញ100% ដែរក៏កែងខ្លះប្របេះប្រឆិតបាទតែយ៉ាងណាក៏បានផលរបស់ពុតសុកដែរមានចឹងជង្គង់ទាំងកែងអាវុធរបស់ពុតសុកច្រើនជាងបាទសម្រាប់គូនេះផងដែរពីផលិតផល ISI Palm បានឧបត្ថម្ភកីឡាករក្នុងម្នាក់ 50,000 រៀលបាន 50,000 រៀលហើយពី ISI Palm បាទជក់ចិត្តត្រូវតែផ្ដល់នៅហៅថាប្រាក់ឧបត្ថម្ភពី ISI Palm ឲ្យតែជក់ចិត្តបាទជក់ចិត្តមិនត្រឹមតែ 50,000 ទេមាន 15,000 មាន 40,000 បាទសំខាន់គណៈកម្មការមើលថាជក់ចិត្តខ្លាំងបានខ្លាំងឥឡូវនេះកម្មសូរិយាបដូរចូលហើយគង់ស្ដាមចូលចាប់កែងរបស់ពុតសុកកែងដាល់ត្រង់ខាវស្ដាមគង់បាទខំសូរិយាគាត់អាវុធរបស់គាត់មានតែធ្ងន់ទេតែបាទចេញយឺតជាងពុតសុកឥឡូវមានស្នាមបែកទៅហើយកញ្ញាកដាក៏សុំជូតឈាមតិចសិនចង់ទឹកមិញជូតភាសាហើយបាទតែដល់ទឹកទាន់បាទបន្តការប្រកួតទៀតទាត់ស្ដាំរបស់ពុតសុកស្ដាំមួយទៀតសូរិយាហាក់ដូចជារង្វើលតិចហើយថ្ងៃនេះលោកគ្រូមកឲ្យទឹកផងបឺតសំខាន់បើនិយាយពីតកូលបឺតមិនតែវាយឥឡូវ4-10 ឆ្នាំនេះទេបាទវាយតាំងពីតាទីទួតមកគឺពូជដាក់ប្រដាល់តែម្ដងនៅណាមិនស្គាល់ខាត់បាត់ដំបងម្នាក់មួយជើង2ជើងដូរគ្នាហើយម្នាក់ដូរកាយម្នាក់លេងជើងក្រោមអូយចាប់ជើងបាវល់មកអូយល្អមែនតែមិនបានថែមទេកញ្ញាកដាចាប់ទាន់បាទស្
នេះរបស់ពុតសុកហាក់ដូចជារហ័សជាងហើយនឹងបាទលឿនជាងបាល់គោលដៅច្រើនជាងខំសូរិយាបានកម្លាំងស៊ូនឹងទឹកចិត្តតែហ្វឹកហាត់បន្ថែមទៀតប្រហែលជាអាចល្អព្រោះអីកាយសម្បត្តិគាត់បានហើយបាទតែនៅតែកម្លាំងស៊ូហើយនឹងភាពរហ័សរហួនបន្តិចទៀតព្រោះបើកីឡារៀងដូចគាត់នេះបាទភាគច្រើនគ្រោះថ្នាក់នៅកណ្ដាប់ដៃបាទតែបាត់ពិសោធន៍ថ្មីថ្មោងយ៉ាងណាក៏ត្រូវតែមានស្នាមរបួសហើយតែសូមសរសើរទឹកចិត្តខំសូរិយាមែនវាយមិនយាដៃតែដៃអត់ទៅទេចិត្តទៅហើយបាទកីឡាករគេរកកន្លែងហ្នឹងបាទស៊ូស្រក់ឈាមមិនស្រក់ទឹកភ្នែកចាប់ទឹកទេអត់ចាប់ទេញ៉ាកដាលចាប់នេះតានៅសល់5វិនាទីទៀតគាត់ចាប់នឹងចាប់បំបែកតាចាប់ទឹកទី3បាទទស្សនារូបភាពយឺតខំសូរិយាដូចជាត្រូវច្រើនទៅលើផ្ទៃមុខហើយដោយសារការប្រើកណ្ដាប់ដៃនិងកែងបុករបស់ពុតសុកបាទសរសើរគ្នារបស់ពុតសុកតែបទពិសោធន៍របស់ពុតសុកច្រើនជាងឡើងលើសង្វៀនមុនខំសូរិយាដូច្នេះភាពរហ័សរហួនមានច្រើនជាងតិចហើយកាយសម្បទាបាទក៏អំណោយផលដូចគ្នាតែសូរិយារៀងយឺតជាងពុតសុកអញ្ចឹងស្គោលដៅដែលដល់មុនគឺឈឺមុនហើយបាទពេញទៅបាញ់កដាខាត់ជួបឈាមមួយសាពីរសានៅទឹកទី3មិញតែយ៉ាងណាក៏ខំសូរិយាបន្តដើរចូលទាំងត្រូវទាំងបែកឈាមបាទក្នុងនាមជាអ្នកកីឡារបស់ប្រហាប់ស្វាយប៉ាលោកគ្រូបើសំខាន់កំពុងតែឲ្យអនុសាសន៍បាទបើសំខាន់នេះគាត់ឃើញកូនសាសដូចឃើញកូនបង្កើតរបស់គាត់ចឹងបាទគឺថ្នាក់ថ្នមតាំងពីការហ្វឹកហាត់ផ្ដល់តាំងពីចំណេះវិជ្ជានិងការស្រឡាញ់នេះគឺជាបាទបេះដូងពិតអ្នកកីឡាបាទគាត់ជើងក្រោមរបស់ពុតសុករក្សាចំហនេះបានអាចមានឱកាសឈ្នះច្រើនតែកុំឲ្យទៅអស់ទឹក4ទឹក5ឲ្យរក្សាលំនឹងបានគឺអាចឈ្នះហើយព្រោះអាវុធគាត់ចេញច្រើនជាងហើយចំគោលដៅច្រើនជាងសូរិយានឹកឃើញសូរិយាវាយនឹកឃើញកីឡាករសេកកម្រួនការឡើងសង្វៀនដបងដូចគ្នារៀងរើបាទកម្មាល់ដូចគ្នាយឺតណាស់អត់ទៅចេះប្រើកណ្ដាប់ដៃទេតែបានប្រហែលជាមួយឆ្នាំក្រោយមកសេកកម្រួនឡើងពូតែម្ដងបាទដល់វគ្គហៅថាគ្រប់គ្រងខ្លួនឯងខ្លះហើយសម្រាប់ពុតសុកគឺមិនសូវជាចេញប្រហែលទេចាំត្រង់ឲ្យសូរិយាដើរចូលសូរិយាដឹងតែចូលហើយមកប្រាប់លោកគ្រូឲ្យថាវាយទាត់ជើងក្រោមអីយយប្រយ័ត្នណាប្រយ័ត្នបែកកង់ដល់យ៉ាងណាក៏បត់ពិសោធន៍សូរិយានៅស្ទើរជាងពុតសុកបន្តិចអញ្ចឹងបាទមិនយូរទេយ៉ាងច្រើន3 4 5ប្រកួតទៀតពុតសុកពិតជាត្រូវឆ្នាំខ្លាំងរបស់សូរិយាវិញហើយកីឡាករទៅឡើងលើសង្វៀនដឹងចំណុចខ្សោយខ្លួនឯងថាខ្សោយកន្លែងណាខ្សោយកន្លែងដៃឬខ្សោយកន្លែងជើងខ្សោយកន្លែងទាត់ឬខ្សោយកន្លែងដល់ចូលចាប់រុញមកកណ្ដាលសង្វៀនទឹក4រៀង7តិចហើយគាត់ជើងក្រោមទាត់សងទៅវិញអាយចង់ឈឺឲ្យឈឺធ្វើឈឺអត់ទេអត់ឈឺទេបាទចិត្តហើយសូរិយាជើងក្រោមនេះទេជាគោលដៅកុំលេងលើបាទពងមាត់បែកទៅក្រោមមិនមែនបែកទៅលើទេចូលចាប់ជង្គង់របស់ពុតសុកបុកមកឆ្ងាញ់ជង្គង់2ជង្គង់3ជង្គង់ណានទៅណាននៅជង្គង់ថែមមកទៀតអីយសរសើរទឹកចិត្តសូរិយាមែនបាយ
từ miền cầm lăng mà mình mà prao đó làm thôi già tao ơi tay ơi chung cung ôi chư nè tài thôi già sao thực chất men chụp cung pênh ô ôi đi vua tao về lia vua thực chất cái này anh mình tao tích nhom tao có tao chưa được cái này ôi xong sầm ra tay thân tôi sạch chân tay tôi ra phépยืดmà mua là chuột chân về lấy chùm riêng cầm thì sẽ đặt tôi sạch chân nó có ISI Palm là đến tôi ra phép rung bơ là pizza porte thà slow sạc mày haoยืดแต่เป็นดาวมันยอมมาตายหายืดได้กับหาสกอปหรือบองปอนมาจะทำยังไงเมื่อกี้สกอปอ้อยเมื่อผ่านน้ำปัดกาปราเวซาจุงการยุลว่าจังมันอาจประกันก่อนบ้านนี่บาดตึกที่พรำจะตึกจงกราวปนซกหรือก่อโซริยาแต่บนตึกมาก็จะปนซกมือมองมันตึกมือมาลานตั้งแต่บินแต่mình chẳng miền mặc nhật mà với nhái làm sao ra tuột chừng khám bật sọc làm đuôi chẳng ngang hà tơ thời tại miền nam bật sọc làm mình đào vô chẳng chụp cung chẳng tay đi ôi đi mà kêu bật khán giả mà thằng ham thiết câu mà thằng ham thiết dừng chất thế này hay bà chất xa lo mình tên to mình to chút chiêm mà đong tiền bài thùng gron mà yêu ca đào thì là có ban bạc phòng vàอย่างนั้นก็มันจีกรุณาเต้กลายนั่งกรุกกราวกลายอย่างมันกรุณาละให้กราวข้างกราวเพลงมันแต่ก่อนเมียนการุกคานดอกกาประกุฎบักลาก็โอ้ยมวยปีแน่บ่าเอาปลากระบะจังไปอยู่อาเจียนออกกานะบ่าเปิดสำคัญเล็กจัดจำนวนอะไรนี่จากโคนเซอร์บอกล้วนล้อใดบ้านมาปลาเลยสงัดตะวันตดจึงกราวมาดองโดนตดกัดระบบปดซกจุกกงโอ้โหจุกกงอย่างนั้นคือจีบเมรีนระบบทำสุริยานั่นเลยสังเวียนซีนบอยืนข่าวสนามรอมันแทนโจแต่มันเจสระมันเจทนประมาณนี้ข้าวสนามมวยเดียดโอ้ยข้าวสนามมวยเดียดสมจุดเชียร์มาดองเดียดรุ่นจะลูกไปได้บ่โฮชานเปกแต่อย่างนั้นก็อนุลามเอากดประกุดบานมาจับเตอโอ้จงมองได้อดไอ้เด้บ้านอดไอ้จูเตอร์เลงโฮเบย์มาไอ้โฮไม่บัดถือจากลายได้ลูกครูเตอร์ตะโฮยังไงสบายลูกครูก็โดยสบายยอมนะแต่จัดระบบโซริยามันจังเด้มันจัดโซริยาอัดจังยังไงเนี่ยต้มจะซาโดนท้ายดีร้ายปนซอกอดดอลบัดตกอากาศเอากระลองหัวเด้ไก่ไตระบาปดศพกูดาจุกกระดาเชียมระบาโซริยาvàไก่สตัมปวดพอดโอยปีโจไก่ที่ไรอย่างนั้นก็จะตัวสกอร์ท่าปดศพระหะเชียงทำโซริยาบ้านตะกอปีประกวดเนี่ยปรำตึกปิงจับแล้วแต่พออย่างน้ำมันสำคัญเนี่ยแต่ปีคือเจียมัดแพะหนึ่งเนี่ยโดยธรรมดาการแต่ส้มตู้เนี่ยคือเจียจักรยามวยดอทไลท์โนสำหรับสกีบัทัวเจียเนี่ยคนขมาย
បង្គោលក្រហមដោយព្រឹកទូ បង្គោលខៀវបាទពុតសុកឈ្នះបង្គោលក្រហម បាទសូមកីឡាករទាំងពីរឡើងមកកាន់វេទិកាដើម្បីទទួលថវិកាឧបត្ថម្ភពី យើង ខាង សម្រាប់ ក្រុមហ៊ុន តែសិនបន្តិច ISI ទៀតជួបគ្នា Steel នៅគូ ដែរ ទី2បាទ